្រាយអីមិនអញអត់យល់ហើយទេវាថាយើងជក់ថ្នាំនឹងស្អីហើយអត់យល់ទេណែបើសិនជារឿងនឹងចោលខ្ទាយដល់អ៊ូអញមិនប្រកាច់យកហើយហើយគឺចឹងណាអាប្រាំងហើយអ៊ូអញណាចាយហេអញដឹងតែអ៊ូអញគណៈកម្មការអាចារ្យវត្តប្រាសាទហ្នឹងហើយតែគ្រាន់អីមិនអញហត់តែប៉ុណ្្នឹងក៏ពុះម៉ាក់ប្រកាន់មែនអត់ទេអត់និយាយមិនប្រកាន់ទេតែពាក្យនឹងវាជ្រុលពេកវាជ្រុលពេកធម្មតាទៅអញគិតហើយអញគិតអញដេកមិនសុកមកអញដេកកងថ្ងាស់កងជើងផងទៀតយើងមានតែទៅផ្ទះម៉ែសយទេអាយទៅរីហេតោះភាពស្អាតស្អំអាប្រាំងអឺអីមិនទៀងមិនចូលមែននេះណែយើងទៅផ្ទះម៉ែសយចុះអ៊ូទៅហោតែយើងនេះត្រូវបានប្រពន្ធនៅអូកងណាចុះម៉ែសយដល់និយាយប្រាប់គេថាយើងនឹងជក់ឆ្នាំជក់អីអាណាគេលើកូនឲ្យបើភីបើភ្លើងហ្នឹងអាប្រាំងអាគាត់និយាយទៅនេះអើអើមែនកំណត់ដូចឯងមួយយ៉ាងដែរអូវាមែនម្យ៉ាងវាត្រូវតែអញ្ចឹងហ្មងឯងយល់ទេអើមើលអាមករាមិនឌីលយើងអើហើយប្រាប់ម៉ែសិននាងសយអើវាយល់អតវាវាថាចោតយើងហើយយើងទាំងយកអត់បានជក់ផងហើយសង្គមឥឡូវគេកំពុងស្អប់អាគ្រឿងញៀននឹងផងឯងខំមកអូអាក្រយហើយម៉ែអើឯងក៏សឹកតែអើយកសាលាហើយអើអាចារ្យវត្តម៉ែអញអើឯងមិនអាចារ្យស៊ីដែរអូគេណាគេឲ្យឪមកអាចារ្យឲ្យកូនដើរជក់ឆ្នាំងាប់ហើយគេសោកងាប់ហើយអូនេះឥឡូវឲ្យកាច់គិតមិនទៅផ្ទះម៉ែសយទៅផ្ទះម៉ែសយទៅហោការប៉ັດប្រាប់គាត់ឲ្យដឹងថាយើងនឹងមិនជក់ឆ្នាំទេអញ្ចឹងយើងបាច់ទៅប្រាប់ម៉ាការ៉ាដឹងទេតើពីនេះទៅទៅពីនេះយើងបានហើយឥឡូវមានអញ្ចឹងមែនអើហើយទៅអត់បើឯងនិយាយអញ្ចឹងត្រូវមួយយ៉ាងណាស់ឯងថាមិនទៅទៅទៅបញ្ហាហ្នឹងទៅមកតើឥឡូវមកឯងអើចាំស្អែកចាំល្ងាចទៅហើយចាំម៉ែសយដើរប្រាប់គេពេញភូមិមកចាំឲ្យទៅមែនចុះឯងអស់ហើយណាជួយរើហេតុកសិននៅសំខាន់គេទៅយុះជាធំហើយយល់ទេតោះអញយកម៉ូតូទៅជិះម៉ូតូទៅទៅណាទៅទៅអញ្ចឹងកុំចេះឲ្យហើយរហូតពេលអាទូរស័ព្ទហ្នឹងអញ្ចឹងអត់ម៉ែចេះតែមិនឲ្យខ្លួនឯងប្រើទូរស័ព្ទហ្នឹងដោយសារអីខ្លាចអូម៉ែថាចេះតោះចាស់សំកុំឲ្យបានម៉ែបានពុកត្រូវអត់អើចាំបើតោះម៉ែដេកមួយពុកតោះយាយហៀបកន្លែងដេកឲ្យទៀតអើហើយចេះចាំមិនទៅហៀបឲ្យយាយមកហៀបឲ្យចុះម៉ែហ្នឹងអត់ចេះក្រាក់ទេដេកជាមួយពុកខ្លួនឯងទៅពីរនាក់ហ្នឹងឯងចោចាំម៉ែឲ្យគាត់មៀបឲ្យចុះម៉ែឯងថាតោះចាស់សំគមឲ្យសំគមហ្នឹងកូននេះអូយអូក្មេងអត់យល់ហ្មងពាក្យសំគមហ្នឹងគេហៅនោះចាស់ខាងប្រុសមកខាងស្រីមកគេសំគមនិយាយគ្នាទៅវិញទៅមកទៅយើងត្រូវសាក់ផ្សះផ្សាសាច់ឈាមគ្នាឲ្យទៅជាប្តីប្រពន្ធជាមួយគ្នាកាន់ដៃគ្នាដើរផ្លូវតែមួយគ្នាដល់ចាស់សក់ស្កូវស្លាប់រៀងខ្លួនយើងសែនក៏ដោយដូចថាក្បាលជ្រូកមួយក្តៃមន់មកគូក្តៃឲ្យបានជាប្តីប្រពន្ធនឹងគ្នាអូដល់ចាស់ចេះមិនមែនតែងាប់ចាំឲ្យដេកសំតនេកទេអើយកូននេះវៃចាំវិញម៉ែសំតនេកហ្នឹងម៉ែអ្នកផ្សំមួយពុកក្តៃផ្ទាល់ហ្មងបើចាំពីណាមកទេតែសំមួយគ្នាផ្ទាល់ឲ្យចាំមិញម៉ែលេងមួយពុកចឹងអើយស្អីទៀតហៃមកសួរដល់អាកន្លែងលេងគ្នាណាទៀតហៃម៉ែសម័យឥឡូវហ្នឹងម៉ែដូចសម័យម៉ែពីមុនទេគេឆ្លាញ់គ្នារាប់ខែរាប់ឆ្នាំហ៎បានគេកែក៏មានដែរគេរស់នៅមួយគ្នាដល់ចាស់មើលមិត្តភ័ក្ដិញោមមើលនោះគេឆ្លាញ់គ្នាឡើងរាប់ខែឥឡូវគេកានោះឲ្យកូនឯងនិយាយនឹងនៅណានៅប្រទេសជិតខាងយើងហ្នឹងតែសំខាន់យើងហ្នឹងក៏មានដែរម៉ែហើយម៉ែមិនខ្វល់ទេអាហ្នឹងវប្បធម៌បរទេសទេសំខាន់កូនឯងមួយហ្នឹងមើលអាមករាឲ្យកូនឯងតាមដានអាមករាមែនតែនបើសិនជាច្បាស់លាស់ហើយម៉ែនឹងលើកឲ្យតែបើអត់ច្បាស់លាស់ទេណាមករាគ្រួសារមករាហ្នឹងរបៀបថាដូចថាម៉ែឪគេអញ្ចឹងចោះចេះយើងតាមដានខុសចំណុចណាមួយគឺម៉ែមិនលើកឲ្យដាច់ខាតកុំថាឡើយអាមករាកុំភៈមិនមានមិទុណាកកដាសៃហាធ្នូ
ក៏ម៉ែមិនឲ្យដែរប្រាប់ទៅហើយម៉ែកុំអីម៉ែញ៉ាំពេកម៉ែញ៉ាំវិចក្អៅទៅនៅផ្ទះបងមករាហ្មងដឹងទាំងអស់ហ្មងចង់ដឹងគេងើបមកម៉ែគេធ្វើអីណែឯម៉ែចង់ដឹងប្រវត្តិផ្ទះបងមករាអីទៅនៅមួយគាត់ផ្ទះគាត់ហ្មងទៅដឹងច្បាស់ហ្មងម្ដាយនិយាយនេះមិនចង់ឲ្យកូនដើរកន្លងចាស់ម្ដាយព្រោះម្ដាយអាយុប្រពន្ធនេះហើយម្ដាយធ្លាប់ឆ្លងកាត់អវ័យជ្រៅអវ័យរាក់អញ្ចឹងម្ដាយត្រូវមើលអនាគតឲ្យកូនកូនត្រូវស្ដាប់ម៉ែកុំតមាត់ម៉ែប៉េះប៉េះអញ្ចឹងម៉ែចង់ឲ្យកូនបានប្តីមកដោយសន្តិប្រកបរហូតដល់ចាស់រៀងរៀងខ្លួនខ្លាចដូចម៉ែនេះឃើញទេមិនម៉ៃមើលកូនម្នាក់ឯងនេះឃើញអត់ហើយអពុកដល់ប្រពន្ធក្មេងអញ្ឈើអញ្ឈើអញ្ឈើរងៃឃើញទេឃើញអត់មុននឹងខ្ញុំស្រឡាញ់បងមករាពួកខ្ញុំក៏មើលចិត្តគ្នាដែរម៉ែដូចម៉ែឯងទេមើលចិត្តមើលឲ្យកូនប៉ុន្តែម៉ែចង់ឲ្យមើលពុញអំបោហ្នឹងម៉ែចង់និយាយឲ្យមើលពុញអំបោខាងអាមករាហ្នឹងតែគាត់តែអពុកវាធ្លក់អីធ្វើអីម្ដាយវារស់ស៊ីអីយើងមើលឲ្យច្បាស់លាស់យល់អត់បើថាយើងគិតថាគ្រូសាស្ត្រនឹងច្បាស់លាស់ហើយម្ដាយលើកឲ្យត្មងយល់ទេចាំខ្ញុំឲ្យម៉ែទៅផ្ទះបងមករាហ្មងទៅដឹងច្បាស់ហ្មងចង់ម៉ែម៉ែបើម៉ែពេញចិត្តខ្ញុំឆាប់ប្រាប់គេឆាប់តែកូនឆាប់ឆាប់ឆាប់ម៉ៃកុំនេះខ្ញុំនិយាយនៅហ្នឹងអឺនិយាយអីនិយាយនិយាយនិយាយអូននិយាយស្ដីអូនហ្នឹងហើយអូនម៉ែបងថាពេញចិត្តខ្លួនឯងហ្នឹងកុំប្រសាអាកុំនិយាយម៉ៃគាត់ថាអូនឯងស្អាតហើយរៀបពីល្អចឹងហ្នឹងណាបងមករាឆាត់ម៉ែអើយមើលស្ដាប់មកព្រមថាម៉េចស្ដីអូនហ្នឹងហើយឥឡូវម៉ែបងថាពេញចិត្តអូនឯងគាត់ថាអូនឯងស្អាតហើយទឹកពីល្អចឹងហ្នឹងណាម៉ែម៉ែនិយាយនិយាយបាត់អូយអើម៉ែនិយាយស្អីគេនិយាយអីម៉ែចេះនិយាយទេជួយនិយាយកូនតិចនិយាយនិយាយឲ្យមានភាពកក់ក្ដៅអីចឹងហ្នឹងម៉ែនិយាយថាមិនខ្លះមើលមើលនិយាយថាកូនម៉ែពេញចិត្តអីចឹងណាម៉ែពេញចិត្តកូនឯងអីចឹងឲ្យកូនមានភាពកក់ក្ដៅចឹងអូនណែមើលម៉ែឆាតម៉ែឆាតអាឡូអូឆាតមើលណែនាងណានាងស្អាតកូនខ្ញុំស្រឡាញ់នាងហ្នឹងណាចាខ្ញុំពេញចិត្តតែនាងខ្ញុំពេញចិត្តនាងស្អាតណាស់ហ្នឹងហើយហើយប៉ុន្តែនាងខ្ញុំចង់សួរតិចណានាងណាកុំខឹងណានាងណាខ្ញុំសូមនាងឯងចេះពេលការហៅនឹងនាងឯងកាចអត់មិនកុំសួរថាកាចចឹងសួរថាអីផ្សេងហ្នឹងនិយាយចឹងខ្ញុំភ័យវាគ្មានពាក្យអីធន់ធ្ងរទេប៉ុណ្ណឹងបែគេត្រូវតែសួរចឹងណាតន់អាសួរចឹងម៉ែឲ្យម៉ែនិយាយអីផ្សេងតិចទៅណងាយមនាងចេះតាមចេះឆ្លោអីត្រឹមត្រូវឯងមនាងណែប៉ុន្តែគាត់ថាមីងចង់និយាយថាចេះចង់និយាយថាមនាងឯងខឹងប្តីអីចេះជេរប្តីដែរអត់ម៉ែវៃលុបចោលលុបសិនអកាសម៉ែចេញម៉ែនិយាយស្អាមអីជីថាម៉ែពេញចិត្តកូនឯងទៅបានហើយនិយាយតែប៉ុណ្ណឹងហើយចុះមកម៉ែគាត់ណានិយាយប៉ុណ្ណឹងដូចជាពាក្យមួយប្រាប់គេឲ្យដឹងមុនអញ្ចឹងទៅកុំឲ្យគេជេរកូនឆ្លោះកូនព្រោះម៉ែមានកូនតែមួយនេះហៅតែនិយាយអីមិនទាន់ទេវៃប្រញាប់តាមដកយកទៅអញ្ចឹងមកពឹងអញនិយាយថាអីតិចកូនអស់ហើយម៉ែស្អីទៀតឥឡូវចង់និយាយពីអីទៀតអស់ហើយពេលអត់ម៉ែពេញចិត្តកូនឯងនិយាយតែប៉ុណ្ណឹងហ្នឹង
យីប៉ុណ្ណឹងនាងអាមីងមីងពេញចិត្តហ្មងពេញស្ដោកហ្មងព្រោះក្មួយស្អាតចឹងណាប៉ុន្តែថាស្អាតចឹងច្រើនតែឆ្លាស់ឆ្លើមកាច់ដាក់ប្តីចឹងណាក្មួយអូនិយាយបានវិញកាច់និយាយឆ្នាស់អីនិយាយថាវាពាក់ប៉ុណ្ណឹងធន់ធ្ងោអីវិញប៉ុណ្ណឹងកូននិយាយថាមកពេញចិត្តទៅបានហើយអូយវាមិនអីទេគេមិនចេះខឹងមកខឹងស្អាតគេនិយាយថាម៉េចឃើញទេគេមិនតាន់ចូលមកតិចទៀតគេចូលមកអើតែគេដឹងនឹងចាស់គេមិនតែប្រកាំទេឥឡូវម៉ែចង់ដឹងម៉ែចង់ដឹងខ្លួនឯងចាខ្លួនឯងស្រឡាញ់អាមេការ៉ាមែនអត់ស្រឡាញ់អើបើស្រឡាញ់ខ្លួនឯងទេហៅអាពីរអ្នកនោះឲ្យម៉ែហើណាគេអាកុយណាខ្មៅហេមែនអាខ្មៅទេអាប្រាំងអូយអាណាអាហៅពីរអ្នកនោះមកខ្មៅអាហៅអាអីអាប្រាំងខ្មៅឬមកឲ្យលឿនពីរអ្នកនោះម៉ែហៅគាត់ទៅចេះជាងម៉ែពេកឲ្យហៅមកសិនមកលើម៉ែទៅទេណាហើយហៅអីយូរម៉ែកុំចិត្តលឿនលឿនមើលខ្ញុំអត់ស្គាល់លេខគាត់ផងឡើយហើយបើអត់ស្គាល់ហៅទៅអីហ្នឹងស្គាល់លេខបងមករាហឺចឹងខោហៅបងមករាមកណាអូយហៅងាប់ទៅអីកូនអៀនមកមកអៀនចឹងហ៎ដូចលោកមុនឡើយម៉ែលោកមុនថៃម៉ៃមានចាំអត់អីគេលោកមុនណាអៀនចាំងអៀនចាំងហ៎មានចាំអត់ម៉ៃមានចាំអត់ស្អីគេម៉ៃវាមិនដឹងកាលោកមុនម៉ៃទៅស៊ីកាណ៎ណែទេអូខោឃើញលោកពូឡើយណយម៉ណេតអៀនអៀនមានណាបានបញ្ញាចូលឡើងលោកឆាក់អោបថោបហត់ហូតពូឡើងនេះហ្មងខ្ញុំសង្ស័យតែម៉ៃអៀនអញ្ចឹងណាបងមករាហ្នឹងសង្ស័យអញ្ចឹងដែរហ្មងអើយកូនកូនឯងកុំចេះតែមានពេកបែលើកឃើញចម្រៀងគាត់វាថាស្ដាប់មកវារំដំចិត្តចម្រៀងគាត់ព្រោះដល់ពេលអញ្ចឹងម៉ែបានជួបផ្ទាល់អាយដលកូនឯងងាយហ៎មិនអោបថើបអាយដលគេខោសុំតែសែលហ្វីថតចាក់ដៃបន្តិចទូចម៉ែមិនសើអោបថើបអូយគាត់មានថាអីកូនគ្រាន់តែម៉ែអោបថើបថតរូបមួយគាត់ហ្នឹងគាត់សើចដែរហ្នឹងម៉ែឃើញចង់សើចជាមួយម៉ែដែរតែកូនកុំចេះតែមានពេកកូននេះវៃតែម៉ែឯងដែរដែរហើយម៉ៃអៀនអៀនចឹងសង្ស័យបងមករាមកអោបថើបដូចពូណយម៉ណេដែរមិនដឹងអីខែណាបានធ្លាក់ភ្លៀងម្ដងឯងលោកតែខែក្ដៅក្ដៅខែប្រាំងវាប្រាំងវារាំងចឹងហើយបានអីវាកក់ខែមកពីណាលោកត្រជាក់ថាត្រជាក់ខាងចូលឆ្នាំមកដូចជាមិនទេធារកាសវារៀងយឺតតិចមែនហើយតែយើងទៅបន្ទោសធម្មជាតិស្អីអានោះទៅតាមតាណាអញ្ចឹងទៅឯងអត់មើលព័ត៌មានទេអូហើយម៉េចនៅអាអីប៊ូបៃលិចទឹកទូបៃលិចទឹកណាហើយហេទេគេបាញ់អាអីធ្វើសបនិមិត្តភ្លៀងសបនិមិត្តមកលិចប្រទេសហ្នឹងអញ្ចឹងហ្នឹងហើយមានដែរអញ្ចឹងមានតែឆ្នៃបានដែរខ្ញុំថាភពលោកអាចបើថាធ្វើអញ្ចឹងបានណាធ្វើសឹងគ្រប់ប្រទេសហើយបើប្រទេសខ្លះដូចជាផ្សេងបើថារបស់នឹងលក់ដាច់ជាងគេគឺនៅអាហ្វ្រិកមកអាហ្វ្រិកាគេទិញយកហើយព្រោះស្រុកវាវាក្រៅពេកដល់ខ្លាំងឥឡូវពិភពលោកវាប្រែប្រួលវាចង់ទិញខ្យល់ទុកទិញអីទុកអស់ហើយនេះមែនទេអូណែឪវានេះនិយាយអញ្ចឹង
កូនមួយដែលអនក្រាទៅស្រឡាញ់ហ្នឹងដែលខ្ញុំឃើញហ្នឹងអូយខ្ញុំពេញចិត្តស្ដុកទៅម្ដងហើយនេះពេញចិត្ត 100% ល្អណាស់អត់មានស្ទះត្រង់ណាទេលោកហើយទៅទាំងអស់អូយខ្ញុំស្រឡាញ់ពេញចិត្តណាស់កូនមួយដែលនៅស្អីណានោះអូកុងនោះហ្នឹងហើយគេអូកុងស្រត្រូវឯងអីស្រត្រូវទៅពីមុនណាអូកុងនោះឥឡូវខ្ញុំលែងស្រត្រូវហើយខ្ញុំមិនចិត្តនាងនោះនាងនៅអូកុងហ្នឹងណាខ្ញុំយល់ហើយបើខ្ញុំវាបានឃើញមុខទេឯងវាបានឃើញមុខអាម៉ាក់ណាឲ្យឃើញហ្នឹងប៉ុន្តែចង់និយាយថាចេចិត្តខ្ញុំវាចង់ឲ្យវាជួញចិត្តវិញកុំឲ្យជួញឆ្ងាយអាមិនទៀតស្អីស្អីជួញចិត្តជួញឆ្ងាយអាមិនហ្នឹងថាត្រឹមអូកុងហ្នឹងពីតែប្រែស្អីខ្លួនឯងពីមុនចេះអូកុងបានខ្ញុំកំពុងតែស្អប់ទៅក៏ឡងមកស្អប់មែនឥឡូវនេះមកខ្ញុំឃើញចរិតកូននឹងវាល្អខ្ញុំពេញចិត្តចឹងហ្នឹងតាមចិត្តឯងវាខុសខ្ញុំឯងឃើញចឹងវាពេញចិត្តហើយប៉ន្តែខ្ញុំវាឃើញកាភៀវាមកចិត្តបានចិត្តអីណាឥឡូវវាលើកធ្វើច្រមុះធ្វើអីទៀតនេះវាស្អាតចង់ឲ្យវាយល់គាត់តែលើកច្រមុះព្រឹងស្អាតកូនគេនោះស្អាតអានោះមកហៅថាស្អាតស្អាតធម្មជាតិយល់ហើយឯងខ្ញុំបាក់តែឯងថាស្រឡាញ់ហើយវាទប់មិនចិត្តឯងឲ្យតែគេព្រមមកគេមិនព្រមនឹងធ្វើម៉េចមើលម៉េចគេថាគេព្រមហ្នឹងក្មេងឥឡូវហ่าមិនដូចក្មេងពីដើមទេណាតែការវាមើលឃើញនេះភ្លើងច្បើងមកឆាវទៅខ្ញុំព្រួយបារម្ភជាងគេអាអូកុងខ្លាចតែវាអាមករាដើរចូលកលុកមែនទេយ៉ាមិនជាស្អីគាត់ទេចេះតែមៀតណាខ្លាចលោកមើលសិនជាមានត្រូវក្រៅគ្នាខ្ញុំក៏បាក់ទៅការដែរខ្ញុំហ្នឹងនោះវាបាក់ជន់ដីនឹងហ្មងនិយាយត្រង់ហ្មងនិយាយលិចទឹកក៏លិចទឹកបែកនេះវាយូរយូរវិញចំនួនក៏ចំនួនអារាំងក៏រាំងខុសគេដីតំបន់អូកុងនិយាយវាបាក់ហ្មងបាក់ការជុះក៏ជុះអាខ្យល់ជុះក៏ជុះអាខ្យល់ក៏ត្រាក់ក៏នឹងហ្នឹងណាស្អីចេះពីមុនស្អីអូសក្កៃមកដៃក៏ទៅដល់អូកុងជីបងមកក្តាប់ក៏ដល់អូកុងអូមកតងថ្ងៃមួយក៏អូកុងឥឡូវក៏ជោស្អីហ៎មិនចង់ទៅវាបើថាជាឯងបើសិនជាមកការវាត្រូវប្រៅគ្នាការខ្ញុំអវត្តមានហ៎អីមែនស្អីចេះឯកកោមួយឪមួយអីនេះអវត្តមានស្អីនោះបានអ្នកណាធ្វើមេបាម៉ែឪសំខាន់ណាស់ឪហ្នឹងហើយណាចាំដើរលើទួលវាមិនអីទេថាខ្ញុំដើរជក់ធ្លាក់កលុកនោះខ្ញុំអត់ជុលហើយមិនយល់ទុកឲ្យឆ្ងល់ទៅពេលទៅតបិនេះវិញនិយាយយូរយូរដូចស្ដាប់លេខគ្នាលេងបានងងដូចជាស្អីលោអូកុងមកប្រកែកអីប្រកែកប្រកិនស្អីនោះថាខ្ញុំមិនចង់ឲ្យយកទៅឆ្ងាយពេកយល់អត់ឆ្ងាយអេណោះគេសៀមរៀបដល់អីស្អីណាណោះកពតដល់កំពង់សោមណានោះក៏ចេះតែគេរកគ្នាឃើញអាចថាគូហ៎វាគូសម័យមុនម៉ែឪចាប់សំគុំឲ្យសម្បៃនេះម៉ែចាប់សំគុំមកដូចគ្នាមិនចេះនិយាយយូរយូរទៅកែកយកតាំងតសែកក៏មិននិយាយស្អាតខ្ញុំបានទៅទៅណាទៅទៅណោះមើលថ្នោតចាំមកខ្ញុំសួរអាពីរនេះពួកម៉ាវិញទៀតអីទៅវិញឆ្នាអាកយហ្នឹងអាបារាំងអីណាមើលសួរវាមើលតាវាបើវាថាវាពីរនេះវាដើរត្រូវគ្នា3នាក់វាហ្នឹងសួរអាពីរនេះបើសិនជាវាងប់អស់ហ្នឹងមែនខ្ញុំមានអកគ្រូថយហើយចាំមកចេះតែបែកនឹងនិយាយដូចពិបាកយល់ដល់ឯងមែនទេ
ពីណាបើមិនស្គាល់បោះប្រពន្ធខ្លួនឯងក៏ហីទៅអញបើថាវាស្រឡាញ់អូកងខាត់វាខ្លះទៅវាយោយគូយើងស្អាតចាប់កឡូនេះខាត់វាខ្លះទៅអើយនិស័យរបស់គេគូរបស់គេតែខាត់ដល់ម៉េចខ្ញុំវាមិនពេញចិត្តយល់អត់ហើយគេឲ្យវាឯងណាយកមកអោបខ្លួនឯងឲ្យកូនក៏ប្រើពាក្យមិនពេញចិត្តមិនពេញចិត្តទាំងកើតតែឯងមានបំណងចង់ឲ្យកូនបានប្រពន្ធនៅអូកុងទៅជិះមកតវ៉ាមកស្អីណាមកឯងឲ្យឯងឆ្ងល់ឯងអីណាដឹងចង់មានន័យថាម៉េចនិយាយនឹងដូចឆ្ងល់មែនតើហើយធ្វើមកតែខ្លួនឯងនេះយកមកអោបខ្លួនឯងប្រកបមិនពេញចិត្តគ្នាវាមិនពេញចិត្តតាមតាណាទៅអើយយ៉ាប់ដល់ប្របាក់ទៅហើយចិត្តណាស់លោកអើយលោកឯងជឿអញអបរាំងកិត្តិយសម៉ែឪធំជាងហើយគាត់បកកើតយកឲ្យរៀនហើយបើគេចោទថាយើងជក់ឆ្នាំអញសួរបែរធ្វើឲ្យគេឯងប្រែងយត់អត់ចឹងបានថាអត់មិញអញអត់អញស្អាងឆ្លងតាម៉ែឯងអត់តាម៉ែឯងខុសអញដល់ពេលឯងនិយាយត្រូវមកយ៉ាងហើយម៉ែឪយើងសឹកពួកវាដើម្បីស្នេហាវាវាចោទយើងជក់ឆ្នាំខ្មែរយើងនេះឯងហើយតាណាក៏ស្គាល់ឯងឪឯងអើអាចារ្យអើអញអាចារ្យវត្តប្រាសាទគណៈកម្មការបណ្ណាល័យហើយម៉ែអើសិតអ្នកអូស៊ីគេអើអាចារ្យសកូនអ្នកអូស៊ីម៉ែអត់យល់ហើយនិយាយនេះអញវាច្រឡំមកបន្តិចអានេះវិញកាន់មិនអើអាចារ្យម៉ែអើអ្នកអូស៊ីទេម៉ែអញគាត់លក់ដូរតិចតួចដែរនៅក្នុងស្រុកភូមិយើងនេះហ្អីហ្អីកាលឯនេះរៀនអត់ប្រឹងរៀនទេអើមកវាហើយជាលួចសភើបីអញហ្នឹងគាត់ថ្នាក់ទី2 13ឆ្នាំថ្នាក់ទី2 13ឆ្នាំហើយចេះអាទៅរៀនឯងពួកអញគប់វងវិញមកអួតមកវាហើយឯងបើរៀនតាមអញអញបបួលចូលរៀនចេះហើយឯងខ្លាំងហើយចំណាត់ថ្នាក់សិស្សមក20អ្នកជើទៅទៅចូលតើអាចខាត់ទៅទៅចូលទៅអត់ទេអញតាំងចិត្តមុតមមមួយឯងចេះអើអញទៅទៅហោភៀបខុសត្រូវឲ្យដឹងអើអ្វីដែលអញមានអញសាងពីមុនមកអញមិនឲ្យបាត់បង់ដោយសារមកអញជាអាចារ្យស្នេហាវាទេហើយយល់ទេអញជាក់លឿឯងហើយនៅពីនេះហូមរយុទ្ធធម៌ទៅអញទៅឲ្យអញអាខំទៅឲ្យអញអញអញផ្ដើមកំណត់អូយទៅអញអញអញហេគេថាធ្វើស្រែតន់ក្តៅដីហ្នឹងហែងឯងខ្វះផ្ដោយោបល់តែអញនេះអញអកូនអញអើអញខ្ញុំឯងចេះហើយនៅស្ងៀមសិនមើលអញផ្ដើមកំណត់អាកូនអញវិញអញមិនទៅចាំអញទេអាខំអានេះយីអាថ្នាក់ទី2 13ឆ្នាំនេះតែអាប៉កែចាំមើលណែមីបាច់ណែអេនិយាយសួរហីប៉ប៉ុណ្ណឹងហើយចេះកែប្រែខ្លួនមើលមើលអាឡូវមករុករៀងរងៃនេះត្រូវរកស៊ីចាំពុកម្ដាយបានមិនក៏ទៅលេងជំនាញលេងមិនហ៎ត្រូវយ៉ាងរកស៊ីអាចាំចាំពុកម្ដាយហឺមិនបងមកគ្រឿងញៀនហ្នឹងគេសង្គមឥឡូវគេកំពុងស្អប់ខ្ពើមហាល្មិចកុំមកអឺចេះកែប្រែហឺល្មិចហឺម៉េចហឺម៉េចមិនទៅចាំទៅស្អីកុំមកកុំកុំមកសោះចូលមកមិនមានប្រាប់អត់មានអីដើមមករយហ្មងហាស្អីមិញស្អីណាស្អីកុំឲ្យញ៉ៃតន់គេឥឡូវគេស្អប់ណាស់អាពួកជក់គ្រឿងញៀនហ្នឹងហើល្មមកែប្រែខ្លួនហើយបាទបាទស្អីតិច
ឆាប់ទៅម្ដងសុខភាពកែប្រែព្រៀងដូចសុខភាពកែប្រែមិនម៉េចសៃមិនដូចសុខភាពទេម្ដងកែប្រែអើម្ដងកែប្រែតើតើអូនិយាយប៉ុណ្ណឹងក៏នេះដែរមិនតែខ្ញុំទៅម្ដងកែប្រែទៅអីកែប្រែអើឃើញហ៎គាត់ណាវានិយាយលេងលើលេងលើបាត់តែមើលភ្នែកវាមើលវាបែកមើលភ្នែកវាខ្ញាំខ្ញាំមកវាអត់ចង់និយាយវាមិនដឹងថានិយាយពីអីគាត់បែកឯហ្នឹងវាហេហាក់ហេហាក់មួយថ្ងៃចាំថាកុំអោយលេងគ្រឿងញៀនហ្នឹងពេញកម្លាំងមិនបានលេងណាអើមិនបានលេងណាហ្មងអត់អត់បានលេងហ្មងម៉ែអើយអត់ទេតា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 ចាញ់ទៅតាតាមកដល់កែប្រែមិនតែចឹងហៅអោខ្ញុំឃើញហ៎មើលវាបាយដល់ណាក់ហ្នឹងហើយហ្នឹងវានិយាយលេលើលេលើអត់ដឹងអីផងហ្នឹងគេមកខ្លួនធំណាស់ណានេះកែវហ្នឹងគេដឹងថាបាយបាយបានហើយបាទខ្ញុំពេញហើយកាពងពេញកម្លាំងត្រូវរស់ស៊ីចាំម្ដាយមិនមែនមកលេងគ្រឿងញៀនចឹងហ៎ឡើងបាយចុះហើយនេះមើលព្រិចខ្ញាំព្រិចខ្ញាំភ្នែកមើលណោបើភ្នែកខ្ញុំចឹងអោភ្នែកវាចឹងហ៎វាលេងឡើងព្រិចចឹងហ៎ណែចឹងមុនមានចឹងណាទៅទៅមកលើសាំបាយហ្នឹងនេះទៅណែមីងខ្ញុំសុំនិយាយមួយនាទីមកមីងណែបើបដ ாய் ឲ្យនិយាយមួយនាទីមិនមែនមួយនាទីទេហែកបែកនិយាយទៅផឹកលើហ្នឹងបែកនិយាយបែកពុំមាត់ហ្មងម៉ែខ្ញុំឆ្ងល់មីងមិនទឹកគិតខ្ញុំអញ្ចឹងមីងមីងទឹកគិតហ្មងមើលណោមើលឡើងវិញអស់ហើយហ្នឹងហាឪពុកគាត់ណាអញ្ជក់សាលាហ្នឹងអញ្ជក់សាលាឪពុកខ្ញុំអូយឪពុកនិយុសាលាបាទងាប់ហើយហែកគេធ្វើបាបឪពុកម៉ែហែកលេងឆ្នាំដល់ឆ្នាំហ្នឹងកូនងាប់ឡើងបាយហ្នឹងម៉ែមើលឡើងញក់ដៃជើងឯងញក់ឲ្យភ្នែកភ័យលហូនមីងក្តៅខ្លួនរូបរាងកាយនេះហាកូនណាតឹងមិនថាកូនខ្ញុំកូនគេទេណាពងពេញកម្លាំងរស់ស៊ីណាស់ណាធ្វើអីក៏បានដែរដៃជើងមុំទុំចឹងឯងកូនទៅឈូតលេងឆ្នាំទៅឆាប់ទៅម្ដងកែប្រែភ្លាមទៅហើយចង់និយាយស្ដីអីទៅនិយាយស្ដីនៅម្ដងកែប្រែមានតែខ្ញុំមានរឿងឯងទៅម្ដងកែប្រែអើណោឃើញហើយវានិយាយឆ្វេងស្ដាំចឹងកូនឯងមើលឃើញហើយមើលណោអត់ទទួលកំហុសខ្លួនឯងហ្នឹងទោះស្គាល់ថាខ្លួនឯងទៅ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 ម្ដងកែប្រែនិយាយមួយម៉ាត់ហ្នឹងបដោយបបែកបែកពពុះមាត់នៅម្នាក់ឯងហ្នឹងដល់ផឹកម៉ាត់មិនចុះពីម៉ាត់ទៅទៅទៅដៅក្ដៅអញ្ចឹងនឹងកាលបានមកមេមកលោកអើយដៅក្ដៅពេលដល់ថ្នាក់យកកម៉ាដាក់ទឹកជូតក្បាលហើយហ្នឹងមើលវានិយាយឃើញហើយនិយាយពីប្រាប់អីថាគូមានមកក្បាលដល់ពេលចូលក្រោលអស់គេមើលគូចិត្តដល់ក្បាលហើយវាចេះចាំគូបានល្អទៀត6 7ក្បាលដូចគ្នាហ្មងនេះបើមនុស្សគេថាកូនភ្លោះហ៎ដូចគ្នាខ្ញុំនឹងចំណឹងដល់ខនេះនិយាយចាំនិយាយចុះណោទៅឡងទៅជាងើបបាត់ខ្លួនយកលុយខ្លួនហ្នឹងគាត់វារីមកគាត់ថាឯងសុំបវាស់មួយថាអត់មានគូអូវាខ្លួនណាអឺមកអង្គុយមកពូម៉ាខ្ញុំអត់នៅផ្ទះទេតើណាអត់ហើយមិនដឹងវាស្អីទេនិយាយមិនត្រូវគ្នាសោះរឿងកូនចៅអាណក្រាវាទៅស្រឡាញ់កូនគេនៅឯណាអូកុកណោះនិយាយគេអត់ត្រូវមានងោដើរទៅបាត់ទេអូគាត់ថារឿងថាកូនស្រឡាញ់គេនៅអូកុងខាងខាងនេះឯងហ្នឹងហើយថាខ្លាចតាមក្រាដើរជន់ក្រឡុកខ្ញុំតែដើរជន់ក្រឡុកមកអត់ណែកហ្មងមិនចឹងអើយអ្នកអើយណែស្រឡាញ់ខ្ញុំខ្លាចកូននឹងអាចដើរជន់ក្រឡុកនឹងមិនសំខាន់ទេខ្ញុំខ្លាចអាចដើរជន់ក្រឡងអាក្រឡងចាស់ហ្នឹងណាគេចេញមកដូចជាចង់ប្រឆេះគ្នាឯងមិនទេនេះពូម៉ាក់អារឿងអតីតកាលកន្លងផុតទៅហើយវាកន្លងផុតទៅហើយកុំយកមកនិយាយទៀតនិយាយត្រឹមតែកូននេះបើកូនវាស្រឡាញ់ពេញចិត្តហើយទៅខាក់ខែវាធ្វើអីខ្ញុំដឹងហើយកុំខិតខែកុំប្រកាន់ថាសក់ភូមិនោះអីណានេះអីធ្លាប់អីកុំបាច់យកមកនិយាយហើយទៅជាគាត់មិនទទួលស្គាល់សក្តិស័យណានេះអត់ណែមានវត្តមានគាត់ណានេះនិយាយចឹងបានខឹងងោទៅបាត់ហ្នឹងហើយនេះឯងដឹងអីតើហើយកែរឿងអតីតកាលរបស់អក្រមនោះនៅឯណាអុយកត់មើលអារឿងយូរមកហើយតាំងពីវិណាពីណៃមកនឹងពេលនោះមកនាងនោះមកឥឡូវនេះយូរប្រមាណហើយហ៎ឥឡូវមកដល់ជានិរទេសខ្លួនឬក៏លាចាក់លោកបាត់
តាឡាណៃបាត់ថែកុំដឹងក៏ចេះទៅយកមកនិយាយអូយអ្នកអើយអ្នកណែបើនៀលទេឬក៏ស្លាប់វាមិនអីទេខ្ញុំខ្លាចតែនៅរស់